បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមាន Corolla C ឆ្នាំ94បាទប្រភេទពណ៌ក្រហម7បាទពណ៌ឈាមជ្រូកនេះតែម្ដងបាទដូចពុកម៉ែបងប្អូនបានឃើញហើយច្បាស់ជាមួយនឹងពណ៌បាទជាមួយនឹងផ្លាកលេខ 2D0792 បាទពុកម៉ែបងប្អូនបាទជាប្រភេទឡាននៅថ្មីស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយបាទទើបទៅយកមកបាន2ថ្ងៃដែរបាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានគុណភាពល្អតម្លៃសមរម្យបាទធូរថ្លៃទេបាទសម្រាប់ពុកម៉ែបងប្អូនពូនីមីងដែលចង់បានឡានតម្លៃធូរថ្លៃអាចយកទៅប្រើប្រាស់បានបាទជាមួយ complete ជាមួយនឹងស្រីឆ្នាំ94នេះបាទពុកម៉ែបងប្អូនបាទឡានរៀបចំហើយស្រេចបាទជាមួយនឹងភ្លើងបាទជាមួយនឹងចង្គៀងនេះគឺនៅថ្មីបាទហើយជាមួយនឹងសាច់ដែកទឹកឆ្នាំគឺនៅស្អាតតែម្ដងបាទជាមួយនឹងការលេងយ៉ាន់ហើយជាស្រេចបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការលេងយ៉ាន់ពណ៌ខ្មៅបាទសបកនៅថ្មីខ្ទង់80-90%ដែរបាទជាមួយនឹងសាច់ដែកបាទគឺនៅស្អាតបាទជាមួយនឹងសាច់ដែកនៅស្អាតបាទជាមួយនឹងទឹកឆ្នាំមួយជុំនៅខ្ចីដែរបាទពុកម៉ែបងប្អូននៅស្អាតភ្លឹងដែរបាទជាមួយនឹងកញ្ចក់ UV បាទជាមួយនឹងយ៉ាន់លេងហើយទាំងមុខទាំងក្រោយបាទយ៉ាន់ស្អាតមែនទែនបាទជាមួយនឹងយ៉ាន់នេះបាទជាមួយនឹងទឹកឆ្នាំទាំងមុខទាំងក្រោយគឺនៅស្អាតបាទបាទអញ្ចឹងសម្រាប់ពុកម៉ែលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានបាទដែលចង់បានឡានប្រភេទឡានធូរថ្លៃតម្លៃធូរថ្លៃបាទ complete ជាមួយនឹង Corolla ស៊េរីឆ្នាំ94នេះបាទជាមួយនឹង stop ឯងគឺនៅសិនតែម្ដងបាទបាទជាមួយនឹង stop ឯងគឺនៅសិនបាទជាមួយនឹងទឹកឆ្នាំសាច់ដែកអត់មានពុកអត់មានច្រេះបាទហើយទឹកឆ្នាំនេះគឺនៅសិនចូល 80% ផងដែរបាទពុកម៉ែបងប្អូនបាទជាមួយនឹងទឹកឆ្នាំគឺនៅសិនចូល 80%បាទជាមួយនឹងលេខកូដកញ្ចក់ឯងគឺនៅមួយជុំបាទអត់ទាន់មានការខូចខាតទេជាមួយនឹងលេខកូដកញ្ចក់បាទជាមួយនឹងយ៉ាន់ឯងគឺនៅស្អាតទាំងអស់បាទទឹកឆ្នាំឯងគឺនៅមួយជុំផងដែរបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅស្អាតបាទមិនទាន់មានការខូចខាតទេបាទជាមួយនឹងយ៉ាន់ជាមួយនឹងសាច់ដែកបាទនៅខ្ចីតែម្ដងបាទដោយពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងឡានដែលមានគុណភាពល្អតម្លៃធូរថ្លៃបាទជាមួយនឹង Corolla នេះបាទពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទធ្វើការបង្ហាញផ្នែកប្លុកម៉ាស៊ីនចែកជូនពុកម៉ែបងប្អូនថែមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកក្លៀតម៉ាស៊ីនសាច់ដែកគឺនៅស្អាតបានមិនទាន់មានពុកមានច្រេះមានបាក់បែកខូចខាតទេបាទគឺនៅស្អាតតែម្ដងបាទជាមួយនឹងសាច់ដែកគឺនៅភ្លឹងបាទអត់ទាន់មានការខូចខាតទេបាទជាមួយនឹងសាច់ដែកគឺនៅថ្មីអត់មានពុកអត់មានច្រេះបាទជាមួយនឹងក្លុកដែកគឺនៅស្អាតបាទជាមួយនឹងក្លុកម៉ាស៊ីនគឺនៅស្ងាត់បាទម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលតែម្ដងបាទជាមួយនឹងម៉ាស៊ីនហើយពិសេសគឺស៊ីសាំងតិចបាទពុកម៉ែបងប្អូនជាមួយនឹងប្រភេទឡាន Corolla ស៊េរីឆ្នាំ94នេះបាទកម្រិតនៃការស៊ីសាំង100គីឡូស៊ីតែ8ទៅ9លីត្រប៉ុណ្ណោះបាទពុកម៉ែបងប្អូនបាទស៊ីតែ8ទៅ9លីត្រប៉ុណ្ណោះបាទហើយជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទពុកម៉ែបងប្អូនជិះឆ្ងាយមិនភ័យបារម្ភខ្លាចឡើងកម្ដៅមិនអីទេមិនមានបញ្ហាទេបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតប្លុកក្នុងបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្នុងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទជាមួយនឹងគ្រឿងប្រើម៉ាស៊ីនត្រជាក់អីមិនមានបាក់បែកមិនមានខូចខាតទេបាទជាមួយនឹងការប្រើប្រាស់ដោយប្រភេទមញ៉េ DVD បាទវ៉ូលីមម៉ាស៊ីនត្រជាក់អីគឺនៅដំណើរការល្អបាទជាមួយនឹងសាច់ដែកជើងក្រមគឺនឹងហាប់ណែនបាទជាមួយនឹងកាមេរ៉ាជើងស្អាតផងដែរបាទពុកម៉ែបងប្អូនបាទជាមួយនឹងការតុបតែងហើយជាស្រេចតែម្ដងបាទជាមួយនឹងកលែងក្លុកកលៀតសាច់ដែកទាំងអស់សាច់ជាប់នឹងគឺនៅអែមតែម្ដងបាទបាទក្លុកកលៀតសាច់ជាប់អីគឺនៅអែមទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងស្រោមពូករួចជាស្រេចផងដែរបាទពុកម៉ែបងប្អូនបាទជាមួយនឹងការបិទស្រោមពូកយ៉ាងស្រស់ស្អាតបាទរួចរាល់ហើយបាទនៅស្អាតតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទគឺអត់មានទាស់ទេបាទគឺនឹងខ្ចីតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកគឺនឹងអែមបាទនេះខាងនេះក៏ដូចគ្នាបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងស្រោមពូក
បាទជាមួយនឹងខាងមុខខាងក្រោយគឺនៅស្អាតដូចគ្នាបាទมันពិបាកក្នុងការរៀបចំទេបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទទាំងសាច់ដែកអត់មានពុកអត់មានច្រេះបាទក្លុកក្លីទាំងអស់គឺនៅស្អាតតែម្ដងបាទប្លាក់ទៅដីទេបោះដីមកគឺស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាក់ស្ដែងតែម្ដងបាទហើយជាមួយនឹងសាច់ដែកជួអែមបាទអញ្ចឹងយើងធ្វើការបើកផ្នែកដបូលក្រោយអាចចាំតិចជាប់សោជាប់សោបាទធ្វើការបង្ហាញផ្នែកខាងគូតក្រោយបាទចែកជូនពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ដែកខាងក្រោយគឺនៅស៊ីនតែម្ដងបាទអត់ទាន់មានពុកស្រេះទេខាងនេះក៏ដូចគ្នាហើយយើងមើលបាទខាងក្រោមទាំងអស់គ្នាបាទបាទជាមួយនឹងបាទខាងក្រោមនេះបាទគឺនៅថ្មីស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយនៅស៊ីនថ្មីតែម្ដងបាទជាមួយនឹងកង់សកួយគឺនៅអែមបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទនៅខ្ចីញញតែម្ដងបាទសាច់ដែកគឺនៅអែមមែនតើបាទបាទអញ្ចឹងហើយយើងមើលជាមួយនឹងផ្នែកខាងក្រោមនេះបាទការទុកដាក់អីវ៉ាន់នេះគឺធំទូលាយបាទងាយស្រួលក្នុងការប្រើប្រាស់បាទយើងដាក់អីវ៉ាន់បានច្រើនបាទធន់នឹងការប្រើប្រាស់ផងជាមួយនឹងប្រភេទឡានកូឡានេះបាទគឺធន់នឹងការប្រើប្រាស់បាទมันងាយខូចมันងាយមានបញ្ហារកការប្រើប្រាស់ទេទោះបីពុកម៉ែបងប្អូនបាទផ្លូវចិត្តផ្លូវឆ្ងាយបាទក៏មានភាពងាយស្រួលដែរបាទគឺនៅអែមតែម្ដងបានទាំងទឹកថ្នាំទាំងសាច់ដែកហើយពិសេសតម្លៃនោះគឺធូរថ្លៃទៅទៀតណាបាទតម្លៃគឺធូរថ្លៃទៅទៀតបាទតម្លៃធូរថ្លៃមែនតែនអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទដែលចង់បានឡានស្អាតយកទៅប្រើប្រាស់ជាមួយនឹងឡានដែលមានគុណភាពល្អក្នុងតម្លៃធូរថ្លៃណាពុកម៉ែបងប្អូនអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូនេះហើយជាស្រេចបាទសម្រាប់ពុកម៉ែបងប្អូនឬក៏លោកពូអ្នកមីងដែលចង់គាំទ្រឆានែល YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការមើលវីដេអូថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។